ពីមុនអ្នកទាំងអស់គ្នាធ្លាប់តែគិតថាទិញខុនដូទុកសម្រាប់ជួលប្រចាំខែត្រូវទេតែបើឥឡូវនេះខ្ញុំប្រាប់អ្នកទាំងអស់គ្នាថា អ្នកទាំងអស់គ្នាអាចទិញបន្ទប់នៅក្នុងសណ្ឋាគារលំដាប់ផ្កាយ5ហើយអាចដាក់ជួលប្រចាំថ្ងៃបានរីឯតម្លៃស្មើនឹងឬក៏ប្រហាក់ប្រហែលនឹងតម្លៃខុនដូអញ្ចឹងតើអ្នកទាំងអស់គ្នាជ្រើសរើសជម្រើសមួយណាតោះទៅមើលជាមួយខ្ញុំទាំងអស់គ្នា សណ្ឋាគារ Wyndham Garden គឺជាសណ្ឋាគារលំដាប់ផ្កាយ5ពីសហរដ្ឋអាមេរិកនិងមានវត្តមានក្នុង95ប្រទេសទូទាំងពិភពលោកបច្ចុប្បន្នគម្រោងសណ្ឋាគារលំដាប់អន្តរជាតិមួយនេះមានការសហការជាមួយគម្រោង UC 88ដែលស្ថិតនៅក្នុងតំបន់បឹងកេងកងមួយដែលជាបេះដូងនៃរាជធានីភ្នំពេញក្នុងការសហការនេះគម្រោងទាំងមូលសុទ្ធសឹងតែបំពាក់ទៅដោយបរិក្ខារប្រើប្រាស់ទំនើបៗនាំចូលពីអឺរ៉ុបនិងសេវាកម្មលំដាប់អន្តរជាតិអ្វីដែលពិសេសនេះគឺជាសណ្ឋាគារលំដាប់ផ្កាយ5តែមួយគត់ ដែលអាចឲ្យអ្នកទិញទិញបន្ទប់នៅក្នុងសណ្ឋាគារហើយអាចក្លាយជាម្ចាស់កម្មសិទ្ធិតខ្លួន ហើយសណ្ឋាគារ Wyndham នឹងជួយគ្រប់គ្រងចាត់ចែងជំនួសអ្នកទាំងអស់គ្នាដូច្នេះអ្នកទាំងអស់គ្នាមិនចាំបាច់បារម្ភទេបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍សូមទំនាក់ទំនងមកនាងខ្ញុំផ្ទាល់ឬក៏ក្រុមការងារប្រណិចទាំងអស់សូមអរគុណ។